ួតចំនួន11ដងចាញ់7ដងស្មើ2ដងមកពីក្លឹបប្រដាល់កងពលពិសេសទ័ពឆាត់យង9 11ដែលមានគ្រូវង្ហាត់លោកហងសឿនលលសីនាងកញ្ញាសូមណែនាំអ្នកផ្ដាល់ខេត្តតាកែវគយឡាយគេស្ថិតនៅបង្គុលខៀវបាត់ពិសោធន៍នៃការប្រកួតលើសង្វៀន104ដងឈ្នះ72ដងផ្ដួលគូប្រកួតឲ្យសម្លាប់នឹងបោះបង់ការប្រកួតចំនួន21ដងចាញ់27ដងស្មើ5ដងមកពីក្លឹបប្រដាល់សដានឆៃដែលមានគ្រូបង្ហាត់លោកភិតដាំសដានឆៃលោកលោកស្រីនាងកញ្ញាក៏សូមណែនាំអ្នកផ្ដាល់ខេត្តសុរិន្ទ្រប្រទេសថៃវ៉ាត់ឆារ៉ាដេតសដានឆៃកូនឡៃមកសុកខ្មែរបាទឡង់សួមមកហើយអត់អីទេតាំងពី1សម្រាប់តាំងពីកូនឡៃនេះកំពុងល្អណាបាទដល់ស្ទើរដល់បាត់ពិសោធន៍ចែកទេទេចែកវេមួយរបស់កូនឡៃបាត់ឆារ៉េនេះក៏ជាអ្នកបដានមួយដែលថាមិនទៅសម្រុកដែរគឺស្តៀងស្តៀងសុបឆៃស្តៀងស្តៀងកម្លាយផេតដែរចាក់មួយរបស់កុយឡាយតែកុយឡាយជាអ្នកប្រដាប់មួយចូលចិត្តបាទចូលវាយបាទឈ្នះចាញ់គឺគាត់ដឹងទៅវាយអស់ពីសមត្ថភាពចាក់ទុកពីវ៉ាត់ឆារ៉ាដេតកុយឡាយចូលមកទឹកមួយនេះគឺចូលវាយតែម្ដងអបព្រះចកុងស្ដាំរបស់កុយឡាយពួតជាបន្តដល់ចូលទៀតចាក់ទប់របស់បាត់ឆាល់ដេតតឆ្វេងរបស់កុយឡាយចាក់ទប់ពីបាត់ឆាល់ដេតតឆ្វេងចាក់ទប់ទៀតអត់ឲ្យកុយឡាយចូលមកចិត្តទេជាមួយកុយឡាយទៅជាតិចតិចពុះកែកមួយរបស់កុយឡាយអើចូលតិចតិចឆ្វេងមួយរបស់កុយឡាយបាត់ឆាឡេនគឺអត់ទាន់ចេញទេនៅថាក់តុបមួយមួយសិនវិញវិញតតឆ្វេងរបស់បាត់ឆារ៉ាដេតដល់ចូលវាយស្ដាំរកគួយឡាយថែមមួយទៀតបោះកែងទៅទៀតតបជាយឹមខ្ទាស់កំឡុងសាវ៉ាញ៉េចាក់តបពីបាត់ឆារ៉ាដេតឆ្វេងរបស់កុយឡាយបោះចង្គង់ទៅស្ទើតិចចង្គង់ឆ្វេងសងចង្គង់ស្ដាំក៏បាត់បើទៅចោលប្រមាណគ្រាហើយលោកកញ្ញាដាច់ហើយដល់ចូលឆ្វេងຕົកមួយខ្ទាស់ខាងក្រោមខ្ទាស់ខាងក្រោមអត់ដួលទេមួយក៏រៀបនឹងបញ្ចប់ធាក់ຕົកពេលស្ដាំរបស់កុយឡាយគង់ឆ្វេងបន្តិចរុញច្រានចេញពីវត្តឆាដេតចូលឈានចូលដល់ការប្រកួតទឹកទី2បង្គោលក្រហមគឺកុយឡាយបង្គោលខៀវគឺវត្តឆាដេតហើយមួយមួយឆ្វេងបាត់តបោឡាយតាដាក់ជាមួយសាយសាយដួនទេតែសាយដួនក៏មានបញ្ហាសុខភាពក៏ចូលជំនួសដោយបាត់ឆាឡេនតាមពីកុយឡាយចង្គង់ឆ្វេងរបស់កុយឡាយចង្គង់ឆ្វេងសងរបស់បាត់ឆាឡេនទាញមកច្រានចៃសិនចង្គង់ឆ្វេងរបស់កុយឡាយប
ទៅមួយមួយបៃស្ដាំភាក់ទប់អុយឡាយព្យាយាមតាមខ្លាំងមែនទែនឆ្វេងមកបុកកាយមួយទៀតអូលអប់គ្រាដោះគ្នាចេញទាត់ស្ដាំរបស់វត្តឆារ៉ាដេតទាត់ឆ្វេងរបស់វត្តឆារ៉ាដេតចូលបៃស្ដាំរបស់កុយឡាយអត់នឹងខ្សែសង្វៀនញែកអ្នកតុបរបស់វ៉ាឆារ៉េតដើរចូលពីកុយឡាយលោកឆ្វេងមួយទាត់ស្នាមរបស់កុយឡាយដើរចូលទៅទៀតឥឡូវទាត់ឆ្វេងរបស់វ៉ាឆារ៉េតដើរចូលពីកុយឡាយតាមតាមទៀតចាំមួយផុតចូលអោបចង្គង់ឆ្វេងរបស់កុយឡាយចង្គង់ឆ្វេងថែមមួយទៀតចង្គង់ពីខាងក្រោយអ្វីរបស់វ៉ាឆារ៉ាដេតតាមទៀតកុយឡាយតាមទៀតឆ្វេងរបស់កុយឡាយវ៉ាឆារ៉ាដេតថយមួយមួយចាំតែត្រង់ទេគាត់ខាងក្រោយរបស់កុយឡាយទាត់ថែមទៀតអត់ដល់ទាត់ស្នាមសងដាក់តុបរបស់វ៉ាឆារ៉ាដេតដើរចូលពីកុយឡាយឆ្វេងមួយចូលកដាលមកបៃស្នាមទាត់ស្នាមតាមទៅទៀតគាត់ស្នាមថែមទៀតវត្តឆារ៉េតតាសាថយពេកទៅតិចទៅក៏ដាក់វត្តឆារ៉ាថយវិញដែរតាមទៅទៀតតតស្ដាំដល់ទៅធាក់ទប់មួយទៀតចាប់ទឹកទី2អន្តរជាតិចុងក្រោយក៏មិនទាន់មានអ្វីដែលគួរចាប់អារម្មណ៍ខ្លាំងណាស់ដែរបើសម្រាប់អ្នកទាំងពីរគឺបាទមានចេញមានចូលរៀងខ្លួនកុយឡាយព្រៀងតាមវៃមែនទេគង់ទៅគង់ទៅគង់របស់កុយឡាយទៅគង់ទៀតគង់ទៀតរបស់កុយឡាយទៅគង់ឆ្វេងទៅគង់ស្ដាំបាត់ឆារ៉ែនេះថយថយទាត់មកជើងស្ដាំហេបាទមើលទៅគឺស្តៀងសុបឆៃដែរនេះលោកឆ្វេងតិចលោកឆ្វេងតិចតាទៅតាមទៀតទាត់ខាងក្រោមរបស់កុយឡាយឆ្វេងស្ដាំដាក់តោប្រវត្តិវ៉ាឆារ៉ាដេតតោបៃស្ដាំរបស់កុយឡាយទៀតគាត់ស្ដាំតងរបស់វ៉ាឆារ៉ាដេតតោឆ្វេងរបស់កុយឡាយបៃឆ្វេងបុកកែងទៀតអោបគ្រាទល់ចង្គង់ចង្គង់ស្នាមរបស់កុយឡាយចង្គង់ឆ្វេងសងនឹងឡងសាវ៉ាន់យ៉ែកតោះស្នាមរបស់កុយឡាយចូលទៀតតែខំតោះឆ្វេងរបស់វ៉ាឆារ៉ាដេតតើទេបោះស្នាមរបស់កុយឡាយចូលអប់គ្នាទល់ចង្គង់របស់វ៉ាឆារ៉េតចង្គង់ឆ្វេងរបស់កុយឡាយចង្គង់ឆ្វេងរបស់វ៉ាឆារ៉េតចង្គង់ស្នាមលោកចាងរ៉ាញ៉េតាមពីកុយឡាយចូលមកបាត់ឆ្វេងមកផាត់បាត់ឆ្វេងរបស់វ៉ាឆារ៉េតតាមពីកុយឡាយបុកកែងកែងចង់ជានេះកែងចង់ជានេះកែងទៀតបាទនេះក្បាច់ព្រមសំឡាងបំឡាមឲ្យទឹកក៏ប្រាប់ដល់ល្បិចហ្នឹងទាត់ខាងក្រោមរបស់ខុយឡាយតាមចលោទាត់ស្នាមរបស់វ៉ាឆារ៉ារ៉េតចូលទៅទៀតខុយឡាយធាក់តុបសិនធាក់
ตบตีในวัชาระเดชโกยไล่ข่าวโจ๊กไปสนามกันเลยกงสนามจะกงช่วยซองกงสนามดีมั้ยลงสาวันใหญ่ข่าวโจ๊กจะเตะโกยไล่ตอดช่วยแล้ววัชาระเดชโกยไล่ตาโจ๊กจะตบไปเตะตามแล้วบ้านไปอัดบ้านดีจบตัวลงมั้ยดึงโหลดតែវត្តឆារដេគាត់ថយថយតតថយថយតតអញ្ចឹងក៏ពិបាកចូលដែរបាទឈិនចូលមកដល់ទឹកទី4ហើយបាទចាំមើលតាកុយឡាយអាចកងសឹកបានឬយ៉ាងណាចូលមកបីស្ដាំរបស់កុយឡាយចូលអប់គ្រាជិះមកទល់ទល់ទល់ឆារ៉េតនេះគឺតុបតតតុបតតប៉ុណ្ណឹងតតឆ្វេងវ៉ាឆារ៉េតកុយឡាយដើរចូលបៃស្នាមរបស់កុយឡាយកែងសងទៅវិញតតឆ្វេងរបស់វ៉ាឆារ៉េតចូលតុបខាងក្រោមរបស់កុយឡាយតតថែមមួយទៀតតតស្នាមសងកុយឡាយចាប់បានខើនខ្លាំងឡើងខ្លាំងឡើងហើយឆ្វេងស្នាមតតខាងក្រោមទៀតតតឆ្វេងសងតើត្រូវរឿងញឹកមានអីបាទចេញចេញចេញញឹកដែរសម្រាប់វ៉ាឆារ៉េតតើអត់ត្រូវឬអត់អត់អត់តតទៅតមកពេលស្នាមតខាងក្រោមតតមួយផុតតឆ្វេងសងមួយឡៃងក់មកថាអត់អីទេអត់តតមកអញ្ចឹងធាក់ស្ទប់មួយទៀតមួយឡៃដើរចូលទៅប្រេតតខាងក្រោមតតឆ្វេងមកតតឆ្វេងសងចូលបៃស្នាមរបស់កុយឡាយទល់ចង្គង់ពីវ៉ាឆារ៉េតតួខាងក្រោមតាមទៅទៀតគាត់ស្នាមរបស់វ៉ាឆារ៉េតធាក់ទប់មកចាប់ជើងបានតួឆ្វេងសងចង្គង់ឆ្វេងរបស់កុយឡាយលំឡងសាវ៉ាន់យេអាចោតតឆ្វេងរបស់វ៉ាឆារ៉េតធាក់ទប់មួយទៀតកុយឡាយដើរចូលបៃស្ដាំរបស់កុយឡាយទល់ចង្គង់ចូលទៅទៀតតតស្ដាំតតឆ្វេងសងតតឆ្វេងទៅវិញទៀតបុកកែងមួយតខាងក្រោមចង្គង់ផាត់គង់ស្ដាំរបស់កុយឡាយទាញមកទាញមកគង់ឆ្វេងរបស់កុយឡាយកាច់ដួលពីវ៉ាឆារ៉េតគាត់ស្នាមរបស់វ៉ាឆារ៉េតកុយឡាយនៅដើរចូលធាក់ទប់មួយទៀតគង់ស្នាមគាត់7បច្ចុំចង្គង់ស្នាមទៀតតាមទៀតពីកុយឡាយតាមទៀតបោះកែឆ្វេងទល់ចង្គង់គង់ឆ្វេងរបស់កុយឡាយចង្គង់ឆ្វេងសងលោកចារដៃយេចែកក៏ចប់ពី5នៃទឹកចុងក្រោយពួតធ្លាប់ជួបគ្នាម្ដងរបស់ហើយបាទកាលនោះគឺកុយឡាយក៏ចាញ់បន្ទុកតែបន្ទុកវ៉ាឆារ៉េតកុយឡាយតួឆ្វេងរបស់កុយឡាយតួស្ដាំរបស់កុយឡាយទៀតគាត់ឆ្វេងពីរជើងអាចោតួស្ដាំរបស់វ៉ាឆារ៉េតអាចោតួមកកធៈកាត់អាចោពីកុយឡាយចាប់អប់គង់ឆ្វេងរបស់កុយឡាយបាត់ឆាត់ពេលធៀមទល់លោកយ៉ាងដាច់ហេអាចោដាក់ចូលតតឆ្វេងរបស់វ៉ាឆាត់ណេតខោឆ្វេងមួយផុតតាមមកទៀតពីកុយឡាយតាមតាមឆ្វេងស្ដាំបោះកែងទៅទៀត
គង់ស្ដាំរបស់វ៉ាត់ឆាឡេតលោកញ៉ាដាញ់ឯងតាមចាក់ຕົកវ៉ាត់ឆាឡេតកុយឡាព្យាយាមចូលទៅទៀតវេមួយអត់ដល់បាក់គង់វេមកចង្គង់ឆ្វេងចូលទៅវិញចង្គង់ឆ្វេងទៅចង្គង់ញ៉ាំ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 ដើរចូលទៅវិញទាត់ស្ដាំខាងក្រោមទាត់ឆ្វេងសងធាក់ຕົកមួយទៀតរបស់វ៉ាត់ឆាឡេតតាមទៅទៀតបីកែរបស់កុយឡាយទាត់ស្ដាំសងរបស់វ៉ាត់ឆាឡេតឆ្វេងស្ដាំរបស់កុយឡាយទៀតវ៉ាត់ឆាឡេតអោបចង្គង់ឆ្វេងទល់ចង្គង់គ្នាទៅវិញមកដល់52នាទីទៀតក្នុងទឹកទី5អាចោពីកុយឡាយវេទៅបៃស្ដាំមួយដៃស្ដាំពេញលោមែនតើបាទសម្រាប់កុយឡាយបាទមួយដៃនេះគឺធ្វើឲ្យវ៉ាត់ឆាឡេតងាក់វ៉ាត់ស្ដាំខាងក្រោមដាក់ຕົកពីវ៉ាត់ឆាឡេតចូលមកទៀតបោះជង្គង់ជង្គង់សងទាញចូលអស់ជង្គង់ពីវ៉ាត់ឆាឡេតអាចូលទៅទៀតតើចូលទៅគាត់ឆ្វេងផុតអីយ៉ាបាទគាត់នេះគឺល្អផុតចំហខ្លួនឯងចាក់ຕົកចាក់ຕົកពីវ៉ាត់ឆារ៉ាដេតកុយឡាយព្យាយាមដេញទៅធាក់ទៀតដល់វិនាទីចុងក្រោយចូលបៃឆ្វេងថែមស្ដាំទៅចង្គង់ក៏ចប់ទឹកទី5បាទពឹងទុកថាប្រហែលជាមិនគ្រប់5ទឹកទេព្រោះកន្លងមក4គូទឹក1ទឹក2ទឹក3តែយ៉ាងណាក៏ស៊ូគ្នាបានចប់5ទឹកហើយការសងសឹកនៅពេលនេះបានសម្រេចឬក៏មិនបានលោកអ្នកនៅបានជ្រាបនៅពេលបន្តិចទៀតនេះបាទបាទប្រិមត្តទស្សនិកជនជាទីមេត្រីបាទឆ្លងកាត់ការប្រកួតពេញ5ទឹកចៅក្រុមទាំង5រូបបានផ្ដល់ពិន្ទុឈ្នះចាញ់ដោយឯកច្ឆ័ន្ទជ័យជំនះបានទៅលើបង្គោលខៀវវ៉ាត់ឆារ៉ាដេតសូដានឆៃ